ប្រកាន់វគ្គចុងក្រោយនៃការផ្សាយផ្ទាល់ការប្រកួតពានរង្វាន់សម្រាប់ក្រុមហ៊ុនស្នាប្រដេជជនសែនលើកទី 16ឆ្នាំ 2021វគ្គជម្រុះថាជាតិឬក៏ដំណាក់កាលទី 2ការប្រកួតរវាងខែដ៏មានជ័យជាមួយនឹង ឯកឧត្តមបានចាប់ផ្ដើមឡើងពីម៉ោង3:30នាទីរសៀលប្រិយមិត្តការប្រកួតបន្លែនៅទីលានវិទ្យាល័យដេជោសានសំរោងខេត្តឧត្តរមានជ័យមកក្រុមភ្ញៀវមានអាយុស្ថានអាវពណ៌ខៀវខោពណ៌ខៀវសំជើងពណ៌ខ្មៅហើយក្រុមបានម្ចាស់ផ្ទះឧត្តរមានជ័យមានអាយុស្ថានអាវនិងសំជើងពណ៌ក្រហមខោពណ៌ខ្មៅបាទនេះគឺជាកម្មវិធីនៃការគោរពលេងជាតិនៃប្រជាជាតិកម្ពុជាហើយលោកសុំវីរៈគឺជាបាទ ត្រីអាញាកណ្ដាលបាទបញ្ជាការប្រកួតនេះបាទការចាញ់ពីឧត្តរមានជ័យដំបងហើយនេះគឺជាឱកាសបាទរបស់កូនឯងអាន់សេរីប្រជាទាញបាទផុតខ្សែការពារមួយរូបហើយក៏ទាត់ត្រង់នេះតែមិនចំគោលដៅបាទត្រង់នេះគឺមានការបញ្ចេញគ្នាបាទពេងបាទដាក់ខ្លួនចូលបានល្អទាញមកស្ដាំលូកមួយឡើងបួលខ្លួនឯងតែការបញ្ចប់ទីរបស់កូនឯងអាន់សេរីមិនចំគោលដៅទេ បាទតាំងនេះគឺជាការលោតតែរបស់ប្រធានក្រុមអេសអាយបាទយ៉ាងណាក៏ដោយក៏បានលេងមិនចំទីខ្លួនឯងដែរបាទតាំងនេះគឺយ៉ាងម៉ាត់បញ្ជូនឲ្យកូនឯងអានសេរីកូនឯងអានសេរីឱកាសនេះក៏ល្អណាស់ដែរប៉ុន្តែធ្វើអត់បានសម្រេចដោយទាត់ចំមកចំហរបស់នាយកទីហៀងរត់ធនៈបណ្ឌិតបាទបណ្ឌិតជួយបានច្រើនសម្រាប់ការប្រកួតនេះបាទឲ្យក្រុមម្ចាស់ផ្ទះឧត្តរមានជ័យមកចប់វគ្គទី 1.02នេះបាទបញ្ចូលដល់វគ្គទី 2មានការប្រែប្រួលច្រើនពិសេសគឺក្របាតាមស្មើរបស់ក្រុមបាទម្ចាស់ផ្ទះតម្ដងយ៉ាងណាក៏ដោយនេះគឺជាឱកាសបាទអេហេបាទនេះគឺជាការតែតបញ្ចូលទីមួយក្របមុនសិនពីកូនឯងអានសេរីឱកាសទី 3របស់គេគេធ្វើបានរួចពីឱកាសច្បាស់ច្បាស់នៅក្នុងវគ្គទី 1បាទត្រូវបានអ្នកចាំទីសង្គ្រោះក៏ដូចជាខុសគោលដៅប៉ុណ្ណា បាទត្រង់នេះគឺជាការបំផ្លោចចូលមកបាទអ្នកចាំបាទទីបាទរដ្ឋមន្ត្រីមិនអាចជួយបានទេលើកនេះបាទជំហរឈរពីក្រោយវាខ្សែការពារប៉ុន្តែបាល់ធ្លាក់ចំក្បាលល្អមែនទែនសម្រាប់គណៈអានសេរីបាទត្រង់នេះហើយគឺបាទពេជ្រតារាជាអ្នកបញ្ចប់ទីបាទបាល់ឃ្លាចេញដោយស៊ុនសវណ្ណរទ្ធីប៉ុន្តែដូចបាទបញ្ជូនឲ្យកីឡាករបាទពាក់ស្លាកលេខ 13 របស់បាទឧត្តរមានជ័យដូច្នោះដែរបាទត្រង់នេះនេះបាទព្យាយាមទាត់ដាច់ចេញក្រៅប៉ុន្តែ បាទខឹមបាទញឹមពេជ្រតារាគេពួកបាល់បានហើយអត់ទុកយូរទេបាទទាត់បញ្ចប់ទីមិនឲ្យឈិនឆៃនុតអាចសង្គ្រោះបាននោះទេ1-1បាទយ៉ាងណាក៏ដោយបាទក៏មានការប៉ុនប៉ងបាទច្រើនលើកច្រើនសារទៀតពីសំណាក់ក្រុមបាទភ្នៅ ISI បាទក៏នៅអានសេរីត្រង់នេះមានឱកាសទៀតប៉ុន្តែនៅតែជួយបានដល់អ្នកចាំទីបាទហៀងរត់តាមដឹក បាទត្រង់នេះហើយគឺការបាទទប់បែរខ្លួនមកទុកឱកាសឲ្យតោះហិតបាទបែរខ្លួនស្រួលទាត់បានបាទចូលទីក្របទី 2ក្របនៅមុខខ្សែទី 3ត្រង់នេះបាទតោះហិតគាត់ចលនាមកបាទតលីបែរទាត់មកស្រួលបាទអ្នកចាំទីហៀងរត់តាមបណ្ឌិតមិនអាចបាទសង្គ្រោះបានទេបាទបាំងៗមកដល់គឺរំលងក្បាលខ្សែការពារបាទងាកមកដល់ឃើញចូលក្នុងទីបាត់ហើយបាទត្រង់នេះគឺជាការបញ្ជូនបាទចឹងតោះហិតថ្ងៃនេះគេធ្វើបានល្អមែនទែន បាទបញ្ចូលទីមួយគ្រប់ហើយបញ្ជូនមួយគ្រប់ឲ្យសេងសារាវុធីកីឡាករដែលបដូរចូលបាទបញ្ជូនបានល្អមែនទែនសារាវុធីអត់ចាំយូរទេឃើញចលនារបស់ហៀងរតនាសម្បត្តិចូលមកគឺបាទឆ្កឹះបាទប្រើជើងឈូសស្ដាំរបស់គេឆ្កឹះឲ្យផុតបាទពីការសង្គ្រោះរបស់អ្នកចាំទីបាទតោះហេតុត្រង់នេះទប់បែរល្អមែនទែនហើយមើលឃើញចលនារបស់សេងសារាវុធីក៏បាទបញ្ជូនភ្លាមៗតែម្ដងសេងសារាវុធីឃើញអ្នកចាំទីចេញមកបាទបិទខាងស្ដាំហើយក៏ទាត់
ຈັ່ງເຊິ່ງຄືຍຖ້າ ISI ໂດຍ ກາວ ສັນໄຈ ບານຍົກຊະນະໃນក្នុងປະກວດດຳບົງຂອງຄົນក្នុងຜະລິດຜົນ 3 ໂຕລໃນ 1 ໃຫ້ຍັງລອງຈໍາໃນក្នុងການປະກວດຊື່ງທີ 2 ບັນຕໍ່ຕິດບາສໍາລັບການປະກວດເປັນລະບົບສໍາດັດບາແວະຈຸມຮູ້ຖ້າຊິດຫຼືກໍດຳເນີນການທີ 2 ບາ